ជាសប្តាហ៍ហ្នឹងបាទចាំខ្ញុំចែកជូនលិខិតហ្នឹងបាទខ្ញុំនឹងព្រៀងឲ្យលេខាអ្នកសម្របសម្រួលរបស់ខ្ញុំហើយចាំខ្ញុំចាំឆែកតាម page របស់ខ្ញុំមើលទៅក៏បានហើយខ្ញុំនឹង share តាមអឺ Facebook អីចឹងទៅ ចាំមកនេះ បាទ ខ្ញុំចូល page បាទចាំនេះតែទេខ្ញុំខ្ញុំបញ្ជូនទៅហើយណាហ្នឹងហើយ OK ហ្នឹងហើយបាទអញ្ចឹងមានអីទៀតយើងនេះអឺអញ្ចឹងសូមថ្លែងអំណរគុណឲ្យមក12ហើយបាទទេ ខ្ញុំទៅមួយទៀតទៅ បាទ អឺ17ចំណុចដែលថាយើងយើងទាំងអស់ហ្នឹងជាមួយដល់9ខែហ្នឹងខ្ញុំបានន័យថាអត់មានការសម្រួលអីតាមសរុបរបស់យើងអត់មានការដាក់បញ្ចូលទេ អូនៅមកដល់ពេលនេះគឺអត់ទាន់មានការកែទេគាត់តែយើងឃើញថានៅក្នុងគណៈបកទាំងពីរគេថាអូប្រហែលជាអឺអានេះវាទៅអញ្ចេះប្រហែលជាអានេះទៅចុះពួកគាត់គាត់និយាយគាត់ថាគាត់អត់មានសិទ្ធិតាមពិតខ្ញុំគិតថាគណៈបកទាំងពីរគេមានសិទ្ធិតែជាលក្ខណៈបច្ចេកទេសគេខាងគេអត់ទាន់មានសិទ្ធិទេអញ្ចឹងយើងក៏មិនអាចនិយាយថាគេកែដែរព្រោះគេថាអត់មានសិទ្ធិ បាទបាទចឹងសូមថ្លែងអំណរគុណចំពោះអ្នកសារព័ត៌មានទាំងអស់ហើយក៏អរគុណ។